នៅដល់គ្នាតឡំមកវិញជាមួយនឹងវីដេអូបង្ហាញពីការហៀបម៉ាស៊ីនមកគ្រឿងទី1អញ្ចឹងសម្រាប់មកគ្រឿងនេះគឺខ្ពស់កូសសំជាមួយនឹង CPU i9 generation ទី13ហើយនិង RTX 3090អញ្ចឹងចូលមកកាន់វីដេអូនៃការហៀបជាដំបូងខ្ញុំបង្ហាញពី motherboard សិនរៀងលឿនតិចហីដើម្បីវិញ motherboard គឺ GigaByte Z990 Gaming X អ uh, ឺ D D or 5នេះ support D D or 5ណាហើយវាមានជាមួយនឹង Wi-Fi ក៏ដូចជា Bluetooth ដែរស្រាប់ចំពោះរុករៀងអ្នកនអាចមើលបានហើយបើនិយាយពីដៃតជាក់គឺខ្ញុំចូលចិត្តម៉ូដែលនឹងខាងមែនតែនហើយ CPU គ cư... ឺ Intel Core i9 13900K អញ្ចឹងនេះគឺជា CPU ផលិតដោយក្រុមហ៊ុន Intel ស្ថិតនៅក្នុងចំនួនទី13ហើយលេខកូដរបស់វាគឺ 13900K អញ្ចឹង អរចំពោះ M2 វិញគឺខ្ញុំប្រើជាមួយនឹង Samsung ជំនាន់ទី4ហើយលេខកូដរបស់វាគឺ980 Pro Mate អញ្ចឹងឥឡូវ Samsung គឺវាចេញដល់ជំនាន់ដូចជាទី5ហ្នឹង990ក៏ប៉ុន្តែ980នៅតែជាជម្រើសមួយសមរម្យដែលយើងអាចផ្គោតការជ្រើសបានហើយតម្លៃឥឡូវក៏ហៀងធូរដែរដែលយើងអាចពិចារណាបានចំពោះ M2 brand Samsung ការពីមុនគឺរឿងថ្លៃតិចអូខេឥឡូវចូលមកកັນ Liquid Cooler គឺខ្ញុំប្រើជាមួយនឹង Deepcool KH-3 អញ្ចឹងសម្រាប់ Liquid Cooler នេះគឺខ្ញុំបានខ្ញុំបានប្រើជាមួយនឹងម៉ាស៊ីនពីមុនម្ដងហើយឃើញថា performance របស់វាគឺល្អមែនតែនហើយបើនិយាយពីតម្លៃក៏គួរសមដែរ compare ជាមួយនឹង brand ផ្សេងៗហើយ brand Deepcool នេះក៏ជា brand មួយដែលល្បីដែរនៅក្នុងវិស័យ PC component ជាជាស័ក្តិតោងជាមួយនឹងអឺ cooling cooling ឧបករណ៍បន្សាបកម្ដៅ CPU វាមានវាក៏មានជាមួយនឹង cache ហើយនឹង fan ដែរអូខេឥឡូវយើងបានធ្វើការតម្លើង cooler ហ្នឹងចូលទៅតាម motherboard ហ្នឹង cooler ហ្នឹងគឺអាប្រអប់ខាងលើគឺយើងអាចដកបានហើយវាធ្វើជាលក្ខណៈតែឆ្អាក់អញ្ចឹងយើងដកចេញហើយយើងពេលតែយើងមូលខ្សាច់ហើយយើងអាចដាក់ចូលវិញបានហើយមិនបាច់ មូលខ្សែនេះទេគឺវាឆក់វាមានតែឆក់ហ៎អូខេឥឡូវយើងចាប់ចុះហើយបន្តមកយើងដោតជាមួយនឹងខ្សែចូលទៅកាន់ motherboard ហើយ RAM គឺ DDR5 brand XPG សម្រាប់ RAM នេះគឺមួយដុំ 16G អញ្ចឹងពីរដុំ 32G ហើយ bus speed របស់វាគឺ5200 MHz ចំពោះ RAM DDR5 គឺ bus speed របស់វាគឺខ្ពស់ខ្ពស់មែនតើហើយសប្តាហ៍ថ្ងៃមាននៅលើទីផ្សារគឺទំហំ 16G ឡើងតែម្ដង power supply គឺ a HPG 850 watt go សម្រាប់ power supply នេះគឺជាប្រភេទ modular modular ហ្នឹងមានន័យថាយើងអាចធ្វើការដោតខ្សែខ្សែរបស់វាគឺដកចេញដោតចូលបានណាហើយសម្រាប់ខ្សែរបស់វាក៏ល្អដែរអញ្ចឹងយើងអាចធ្វើការដោតជាមួយនឹងខ្សែណាដែលយើងប្រើប្រាស់បច្ចុប្បន្នណាពូខ្សែរបស់វាវាឲ្យមកគឺច្រាល អញ្ចឹងយើងដアウトអាណាដែលយើងប្រើសិនទៅពីព្រោះបើយើងដ ᅡ ទាំងអស់គឺវាវាច្រើនហើយវាណែនខេសហើយចិត្តទៅសម្រាប់ power supply ជាប្រភេទ module ពេលដែលខ្ញុំរៀបហើយខ្ញុំតែតែកភ្ជាប់ខ្សែដែលនៅសល់ហ្នឹងនៅក្នុងអឺអឺថងរបស់វាឲ្យទៅការភ្ញៀវវិញពីព្រោះទៅដែរភ្ញៀវព្រោះពេលអនាគតអីចောင်းបន្ថែមខ្សែឬក៏ខ្សែណាខូចអីគឺគាត់មានខ្សែសម្រាប់ ប្រកាសដោះដូរហ្មងពីព្រោះខ្ញុំជួបនៅប័ណ្ណពិសាលភ្នៀវគាត់បៀណាខាងគេទេហើយ power supply ធំធំជាប្រភេទ module ហ្នឹងបន្តែគេអាចដាក់ខ្សែនឹងឲ្យទេដល់ពេលអឺវាខូចខ្សែទៅបើវាអត់ដាក់ខ្សែបើវាអត់ខ្សែយកមកដាក់មែនតើអ្ហ៎ខ្សែខ្លះ power ផ្សេងគ្នាក៏ដាក់អត់ត្រូវដែរដាក់ទៅឆេះទ្រលខ្ញុំធ្លាប់អានេះកងຫາ liquid ណាគឺស្អាតមែនតើសម្រាប់កងຫາហ្នឹងគឺវាអត់មានភ្លើងអីទេ ជាប្រភេទពណ៌ខ្មៅ classic មើលទៅស្អាតហើយ390នេះ graphic card brand colorful graphic card ហ្នឹងគឺញៀវគាត់មានខ្លួនឯងទេ card នេះគឺគាត់ហៀបនៅខាងខ្ញុំអញ្ចឹងឥឡូវយើងបានរៀបចំហើយអស់ហើយចូលទៅតាម case ហ្នឹងសម្រាប់ชุดនេះគឺអត់សូវមានភ្លើងប៉ុន្មានទេភ្លើងតែ RAM ហើយនៅ VGA បន្តិចហើយនៅនៅលើ pham liquid cooler បន្តិចទេកៅពីហ្នឹងគឺខ្មៅ ន <lraid> <sos> េះគឺស៊ីមខ្មៅមើលទៅស្អាតមែនទែន classic ពេលខ្លះភ្លើងច្រើនពេកក៏វារៀងសាំដែរអញ្ចឹងយើងដាក់ភ្លើងបន្តិចបាទហើយយើងលេងជាលក្ខណៈពណ៌វិញអញ្ចឹងនេះពណ៌ខ្មៅគឺស្អាតមែនទែនដូចអ្នកនរគ្នាបានឃើញអញ្ចឹងណាហើយនៅចុងវីដេអូខ្ញុំនឹងបង្ហាញពីការ test ជាមួយនឹង performance នៃម៉ាស៊ីនមួយនេះខ្លះម៉ាស៊ីនយើងរៀបធំតែដល់ពេល monitor យើងប្រើក្នុងកម្រិតវិជ្ជាអញ្ចឹងធ្វើឲ្យ កាលលេង game របស់យើងម៉ាស៊ីនគឺវារត់អត់ពេញទេអត់ពេញកម្លាំងវាទេដូច monitor នេះត្រឹមតែ resolution 1080ហើយ refresh rate គឺ165 Hz អញ្ចឹងពេលដែលយើងលេង game ទៅយើងទទួលបាននៅកម្រិត performance ម៉ាស៊ីនហ្នឹងគឺវារត់តែពេញទេពីព្រោះម៉ាស៊ីនយើងប្រើ CPU core i9 ហើយនៅ graphic card 309ម៉ាស៊ីនបើយើងដាក់ឲ្យត្រូវជាមួយម៉ាស៊ីនហ្នឹងហ្មងគឺ អាចនិយាយបានថា monitor 2K ឬក៏ 4K ឡើងអញ្ចឹង graphic card នឹងពេលដែលយើងលេង game យើងដាក់ resolution ខ្ពស់នៅក្នុង game ហើយយើងដាក់ graphic setting នៅក្នុង game ឲ្យខ្ពស់ខ្ពស់ទៅគឺគឺយើងទទួលបាននៅបាត់ពិសោធន៍នៃការលេង game មួយគឺអែមខ្លាំងមែនទែនហើយវាសាកសមជាមួយនឹងម៉ាស៊ីនរបស់យើងដែលពួកម៉ាស៊ីនខ្ពស់ក៏វាទៀមទាជាមួយនឹង monitor specs ខ្ពស់ដែរបើមិនបើយើងប្រើ monitor specs ទាប អញ្ចឹងកំឡុងក៏វារត់ទៅតាមមอนត័ររបស់យើងដែរអូខេអញ្ចឹងវីដេអូហ្នឹងតែប៉ុណ្្នឹងទេអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ